នាំមកជូនទស្សនាដោយបាទដឹកពីទីក្រុងអឺកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានណែបើឯងជាសង្សារចាស់របស់គេណាចាំឯងហ៊ានសម្រេចចិត្តបែបហ្នឹងតែនេះឯងគួរណាស់តែមើលការសម្រេចចិត្តរបស់គេខ្លះផងទៅគេណាតាំងពីស្គាល់ឯងមកនេះគេមករកឯងរហូតមីងគេជាព្រះនារីគេចំណាយពេលវេលាឲ្យគ្រប់តស្រីទាំងអស់ហ្នឹងខ្ញុំគិតថាខ្លួនឯងឆ្លាតខ្លាំងណាស់តែទីបំផុតគេបោកខ្ញុំតតែបានគេធ្វើល្ងងល្ងងដូចជាត្រូវយើងបោកអញ្ចឹងប៉ុន្តែការពិតគេជាអ្នកបោកយើងសោះអើយអឺណោះគេមកហើយបើកធ្វើឲ្យគេទៅសុចិនខ្ញុំអត់តែទេមីងមីងតែបើកធ្វើឲ្យគេទៅសុចិនហើយនាងនេះណាមីងសុចិនអូយចាប់មែនាងនេះហើយចាំវាតាំងពីតូចមកមិនដឹងថាវារឹងក្បាលដល់ម្លឹងទីណោះអើយអើលោកក្មួយចូលមកជំរាបសួរណាមីងចាជំរាបសួរណាមីងតាសុចិនគេនៅអត់មីងនៅក្នុងបន្ទប់ណោះហើយនាងមិនទាន់បាត់ខឹងជាមួយក្មួយទេបានណាមីងខ្ញុំដឹងហើយណាមីងអញ្ចឹងខ្ញុំអាចទៅជួបនាងបានទេមីងអមិនអីទេចាំមីងនាំទៅបានម៉ាម៉ាសុចិនអ្នកអូនមិនតបបាត់ខឹងទៅបងទេខ្ញុំមិនបានខឹងលោកទេអញ្ចឹងអូនអាចបាយខ្នងនិយាយជាមួយបងបានទេបាក់បាយខ្នងអញ្ចឹងនិយាយអត់កើតទៅផ្ទះវិញទៅអញ្ចឹងក៏បានដែរឲ្យតែបាននិយាយជាមួយអូនបងសប្បាយចិត្តហើយណានិយាយអញ្ចឹងក៏បានដែរហើយមានការអីនិយាយជាមួយខ្ញុំហើយខ្ញុំប្រាប់តែអីថាជុំឲ្យមករកខ្ញុំទៀតគឺបងចង់អូនទៅធ្វើការវិញណាព្រោះអត់អូនគឺបងធ្វើការមិនការទេហើយនៅពេលអូនចេញមកនោះគឺបងបរាជ័យរឿងមួយទៅហើយនិយាយអស់ហើយឯងបាននិយាយអស់ហើយទៅវិញទៅអូនអឺណែអូនសំជីកាណែហើយចុះបើក្មួយបែរមុខមកនិយាយតទល់ជាមួយនឹងក្មួយដនមកវាយ៉ាងម៉េចមួយបែកខ្នងនិយាយអញ្ចឹងវាមិនសមរម្យទេនេះម្នៃទីមីងតាមចិត្តនាងចុះតែបងចង់ប្រាប់អូនថាគឺបងស្រឡាញ់អូនពិតមែនណាហើយរឿងនេះបងក៏បានប្រាប់ម៉ាក់បងដែរមិនបានលោកចុះចិត្តនិយាយពាក្យហ្នឹងហ្មេបងដឹងថាពេលនេះបងនិយាយអីក៏អូនមិនជឿបងដែរតែបងនឹងធ្វើឲ្យអូនជឿទៅតបានបងនឹងរៀបការជាមួយអូនហើយបងនិយាយពាក្យនេះគឺបងនិយាយទៅមុខមិញចារិញបងនិយាយអូនធ្វើជាប្រពន្ធណាទុកពាក្យព្រះនារីរបស់លោកនឹងទៅនិយាយជាមួយអ្នកផ្សេងទៅចេញទៅចេញទៅចេញអូនអឺណែអឺក្មួយយ៉ាណាស់ហើយបានណៃឈប់បកែកគ្នាទៀតទៅមើវ៉ាន់ដនក្មួយទៅផ្ទះសិនចុះណាទំរាំតែសុំចិត្តនឹងគេតជាក់ចិត្តបន្តិចណាទៅមិនអីទេទៅណាជឿមីងទៅសិនទៅណាបានអញ្ចឹងខ្ញុំសុំលៀនមីងសិនហើយចាចាអរគុណច្រើនសុចិនបងទៅវិញហើយណា
ឲ្យឆាប់ឡើងមកមិនបាច់ចាំខំប្រឹងរើទេចាយើងនឹងរស់នៅជាមួយគ្នានៅលើកោះនេះមកឲ្យឆាប់ឡើងមកមិនបាច់ប្រឹងរើទេឲ្យលឿនឡើងមកឲ្យឆាប់ឡើងមកឲ្យលឿនមកឲ្យលឿនមកមិនបាច់រើទេខ្ញុំមិនលែងទៅចែចែមិនដឹងអត់ថាខ្ញុំនេះស្រឡាញ់ចែខ្លាំងប៉ុណ្ណាចែមានជួយដល់អារម្មណ៍ខ្ញុំអត់សំអាតស្ដាប់បងសិនណាស្ដាប់បងសិនស្នេហាមិនអាចចាប់កំហុសបានទេប្អូនបានជាប្អូនធ្វើអញ្ចឹងសំអាតបងស្រឡាញ់ប្អូនដូចជាប្អូនប្រាប់បង្ការរបស់បងអញ្ចឹងចែស្រឡាញ់ខ្ញុំដូចជាប្អូនតែខ្ញុំអត់បានចាត់ទុកចែជាបងទេខ្ញុំស្រឡាញ់ចែចែមានយកអារម្មណ៍ខ្ញុំអត់ខ្ញុំស្រឡាញ់ចែហេតុអីហេតុអីខ្ញុំស្រឡាញ់ចែមិនបានសំអាតស្នេហាមិនអាចចាប់បង្ខំបានទេប្អូនអូនក៏ដឹងដែរថាបងនិងបងវ៉ាន់ឌីគឺស្រឡាញ់គ្នាយូរដែរបានហើយឈុំនិយាយចៃឈុំនិយាយពីម្នាក់នឹងទៀតទៅចាប់ពីពេលនេះតទៅយើងនឹងរួមរស់ជាមួយគ្នានៅលើកោះនេះជាប្តីប្រពន្ធនឹងគ្នាហើយក៏គ្មានអ្នកណាគេមកបំបីពួកយើងបានដែរទោះបីចៃហើយនឹងខ្ញុំឈប់ធ្វើជាកាយតទៅទៀតទោះបីជាខ្ញុំរស់នៅជាអ្នកនេសាទក៏ដោយតែអ្វីដែលសំខាន់នោះឲ្យតែខ្ញុំនេះបានរស់នៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំទទួលយកបានទាំងអស់ចាយលឺអត់ចាយចាយមេត្តាចាយដាក់ទៀនក្តីស្នេហាស្មោះមួយនេះឲ្យខ្ញុំផងបានទេចាយណាចាយណាទេទេស្នេហាមិនអាចចាប់អង្គមបានទេល្អខ្ញុំនិយាយជាមួយចាយស្រួលចាយមិនព្រមស្ដាប់មែនទេអូខេអញ្ចឹងខ្ញុំនឹងឲ្យចៃទទួលយកនៅពេលនេះចុះអេអត់លេងសំអាតលេងអេកុំលេងអូចុះអូចង់រត់ទៅណា